ន្ទាប់ទៅនេះគឺអនុញ្ញាតឲ្យខ្ញុំដើម្បីជម្រាបជូនចំពោះជនរួមជាតិទាំងអស់នៅអតិភិបនៅក្នុងវិស័យមួយទៀតដែលរដ្ឋាភិបាលយកចិត្តទុកដាក់គឺវិស័យដីធ្លីទំនាស់ដីធ្លីកង្វះដីធ្លីការចុះបញ្ជីកម្មសិទ្ធិនិងការទន្ទ្រានដីរដ្ឋគឺជាបញ្ហាស្មុគស្មាញនិងរ៉ាំរ៉ៃនៅកម្ពុជាក្រោយថ្ងៃរំដោះ7មករា1979រដ្ឋាភិបាលបានបែងចែកដីកសិកម្មលើកដំបូងជូនប្រជាពលរដ្ឋនៅឆ្នាំ1985និងទទួលស្គាល់កម្មសិទ្ធិឯកជនលើដីលំនៅឋាននៅឆ្នាំ1989បន្ថែមលើនេះរាជរដ្ឋាភិបាលជាច្រើនអាណត្តិបានបន្តដាក់ចេញនូវគោលនយោបាយនិងវិធានការជាក់ស្ដែងដើម្បីព្យាយាមដោះស្រាយទំនាស់ដីធ្លីកង្វះដីធ្លីការចុះបញ្ជីកម្មសិទ្ធិនិងការទន្ទ្រានដីរដ្ឋពាក់ព័ន្ធនឹងការដោះស្រាយវិវាទដីធ្លីនៅចន្លោះឆ្នាំ2016ដល់ខែសីហាឆ្នាំ2024រាជរដ្ឋាភិបាលបានទទួលពាក្យបណ្ដឹងចំនួន76,000ករណីនៅក្នុងនោះបានដោះស្រាយរួចរាល់បានចំនួន14,300ករណីហើយនៅសល់ចំនួន71,700ករណីទៀតដែលនៅបន្តដោះចំពោះកង្វះខាតដីធ្លីកន្លងមករាជរដ្ឋាភិបាលបានដាក់ចេញគោលនយោបាយនឹងផ្ដល់ដីជូនប្រជាពលរដ្ឋជាដំណាក់កាលដូចខាងក្រោមជូនប្រជាពលរដ្ឋធ្វើមាតុភូមិនិវត្តន៍ពីជីដែនកម្ពុជាពីឆ្នាំ1991ដល់ឆ្នាំ1993ជូនអតីតខ្មែរក្រហមកម្លាំងខ្មែរក្រហមដែលធ្វើសមរណកម្មនៅឆ្នាំ1998ប្រទានដីរដ្ឋជូនប្រជាពលរដ្ឋតាមការអនុវត្តបទបញ្ជា01ឬយើងហៅថាបប01នៅឆ្នាំ2012បាន700,000ក្បាលដីស្មើ1,200,000ហិកតាបន្ថែមទៅនោះរដ្ឋាភិបាលក៏មានការធ្វើប្រទានកម្មដីរដ្ឋតាមរយៈសម្បទានសង្គមកិច្ចសម្រាប់អតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារកងទ័ពនិងនគរបាលជាតិតាមព្រំដែនព្រមទាំងប្រជាពលរដ្ឋក្រីក្រស៊ីវិលចាប់ផ្ដើមពីឆ្នាំ2003បានបែងចែកដីសរុបប្រមាណ1,400,000ហិកតាជូនប្រជាពលរដ្ឋសរុបចំនួន490,000គ្រួសារនិងសង់ផ្ទះបានប្រមាណ8,200ខ្នងចំពោះការចុះបញ្ជីដីធ្លីរាជរដ្ឋាភិបាលនេះអាណត្តិកន្លងមកបានវាស់វែងនិងចុះបញ្ជីដីចំនួនជាង7,700,000ក្បាលដីនិងចេញបានចំនួនប្រមាណ7,000,000បានដែលឡៃក្នុងរយៈពេល12ខែនេះរាជរដ្ឋាភិបាលបានវាស់វែងនិងចុះបញ្ជីដីបន្ថែមបានចំនួនជាង2,000,000ក្បាលដីនិងចេញបានចំនួន759,000បានហើយរំពឹងថានឹងបញ្ចប់ការវាស់វែងប្រមាណ2,500,000ក្បាលដីដែលនៅសេសសល់នៅត្រឹមដំណាច់ឆ្នាំ2025ដែលជាការបញ្ចប់ទាំងស្រុងនៃការវាស់វែងក្បាលដីនៅទូទាំងប្រទេសដែលប្រើប្រាស់កម្លាំងសរុបចំនួនជាង5,000នាក់និងគ្រោងចំណាយថវិកាចំនួន100,000,000ដុល្លារក្រោយពីការចុះបញ្ជីដីធ្លីនិងការបញ្ចេញបានកម្មសិទ្ធិរាជរដ្ឋាភិបាលសង្ឃឹមយ៉ាងមុតមាំថាទំនាស់ដីធ្លីនឹងត្រូវបានកាត់បន្ថយនិងឈានទៅដល់ការលុបបំបាត់
នៅពេលខាងមុខចំពោះពាក់ព័ន្ធទៅនឹងការទន្ទ្រានដីរដ្ឋកាន់កាប់ដីរដ្ឋក្នុងរយៈពេល12ខែនេះរាជរដ្ឋាភិបាលនឹងបន្តបាននឹងបន្តចាត់វិធានការទប់ស្កាត់ការទន្ទ្រានយកដីរដ្ឋដីព្រៃឈើដីតំបន់ការពារធនធានធម្មជាតិនិងមិនកលេសាបជាដីកម្មសិទ្ធិឯកជនទន្ទឹមនេះរាជរដ្ឋាភិបាលក៏បានជំរុញការចុះវាវែងកំណត់ព្រំនិងចុះបញ្ជីដីឲ្យបានចប់សព្វគ្រប់នាពេលខាងមុខដើម្បីឈានទៅដល់បញ្ចប់ដំណោះចំពោះករណីបឹងទន្លេសាបខ្ញុំសូមអំពាវនាវជាថ្មីម្ដងទៀតឲ្យអាជ្ញាធរមូលដ្ឋានមន្ត្រីនិងប្រជាពលរដ្ឋចូលរួមទប់ស្កាត់ការទន្ទ្រានព្រៃនៅទីនោះការចូលរួមថែរក្សានិងការពារបឹងទន្លេសាបគឺជាការចូលរួមរក្សាធនធានជលផលនិងសន្តិសុខស្បៀងសម្រាប់ប្រជាពលរដ្ឋយើងក៏ដូចជាសន្តិសុខទឹកសម្រាប់ការប្រើប្រាស់និងស្រោចស្រពព្រមទាំងរក្សាបាននៅតុល្យភាពប្រព័ន្ធអេកូឡូស៊ីបឹងទន្លេសាបផងដែរ